អ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកទូចសុខៈនៅថ្ងៃទី27ខែមេសានេះបានអះអាងប្រាប់វិទ្យុបរិញ្ញអន្តរជាតិ AFE ថាក្រសួងមហាផ្ទៃនឹងបន្តបង្ក្រាបបទល្មើសឆបោកតាមប្រព័ន្ធអនឡាញក្នុងករណីរកឃើញមុខសញ្ញាថ្មីកន្លងមកក្រសួងបានបញ្ជូនជនសង្ស័យជាច្រើនរយនាក់ពាក់ព័ន្ធនឹងការឆបោកតាមប្រព័ន្ធអនឡាញទៅកាន់ប្រទេសកំណើតវិញនៅថ្ងៃទី25មេសាអគ្គនាយកដ្ឋានអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃទើបចាប់បញ្ជូនខ្លួនជនជាតិវៀតណាមប្រមាណ231នាក់ដែលជាប់ពាក់ព័ន្ធនឹងករណីឆបោកតាមអនឡាញទៅប្រទេសដើមវិញជនជាតិវៀតណាមទាំងនោះត្រូវបានសមត្ថកិច្ចកម្ពុជាចាប់ខ្លួននៅក្នុងការបង្ក្រាបបទល្មើសឆបោកអនឡាញចាប់តាំងពីខែមីនានិងខែមេសាឆ្នាំ2024នៅថ្ងៃទី21មេសាកន្លងទៅក្រសួងសន្តិសុខសាធារណៈរបស់ចិនបានសហការជាមួយសមត្ថកិច្ចកម្ពុជាដើម្បីបញ្ជូនជនជាតិចិនជិត700នាក់ទៅកាន់ប្រទេសចិនវិញនៅក្នុងរឿងបទល្មើសឆបោកតាមប្រព័ន្ធអនឡាញទោះបីកម្ពុជាមានរូបភាពចាប់បញ្ជូនជនល្មើសពាក់ព័ន្ធនឹងការឆបោកតាមអនឡាញទៅកាន់ប្រទេសកំណត់វិញក្តីអ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកទូចសុខៈបានបញ្ជាក់ថាកម្ពុជាមិនមែនជាជង្រុកសម្រាប់ឲ្យឧក្រិដ្ឋជនពួនសំងំប្រព្រឹត្តអំពើឆបោកអនឡាញនោះទេប៉ុន្តែលោកទទួលស្គាល់ថាកម្ពុជាជាគោលដៅមួយរបស់ឧក្រិដ្ឋជនទាំងនោះដែលស្វែងរកទីតាំងសម្រាប់ធ្វើសកម្មភាពឆបោកអនឡាញឆន្ទៈរបស់រាជរដ្ឋាភិបាលជាពិសេសគឺក្រសួងមហាផ្ទៃនៅក្នុងការនៃបង្ក្រាបរាល់នៃបទល្មើសទាំងអស់នៅក្នុងទឹកដីប្រទេសកម្ពុជាហើយនឹងបន្តនៅក្នុងការទប់ស្កាត់រារាំងបង្ការនិងបង្ក្រាបបន្តទៀតក្នុងករណីដែលយើងស៊ើបអង្កេតរកឃើញអំពីមុខសញ្ញានិងគោលដៅដើម្បីទប់ស្កាត់រាល់នៃបាតុភូតអវិជ្ជមានគឺបទល្មើសផ្សេងៗនៅក្នុងសង្គមរបស់យើងហើយសូមបញ្ជាក់ជូនដែរថានៅកម្ពុជាយើងមិនមែនជាជង្រុកសម្រាប់នៃក្រុមឧក្រិដ្ឋជនផ្សេងៗមកពួនសងំដើម្បីប្រព្រឹត្តនៅបទល្មើសផ្សេងៗទីជាពិសេសគឺបទល្មើសនៅតាមអនឡាញនេះឯងវាគឺជាឥទ្ធិពលសាយភាយពីបណ្ដាប្រទេសនៅក្នុងពិភពលោកដែលក្រុមឧក្រិដ្ឋជនតែងតែស្វាស្វែងរកទីកន្លែងដើម្បីហៅថាមានឱកាសនៅក្នុងការប្រព្រឹត្តនៅបទល្មើសទាំងអស់នោះហើយវាក៏ជាការសាយភាយមួយដែរវាកើតចេញពីការបង្ក្រាបរបស់នៅបណ្ដាប្រទេសផ្សេងៗដែលកើតមានយ៉ាងច្រើនសន្ធឹកសន្ធាប់នៅបទល្មើសអនឡាញនេះហើយនាំឲ្យជនល្មើសគឺថាវាស្វះស្វែងរកនៅគោលដៅផ្សេងទៀតឬក៏គេចវេះពីប្រទេសនីមួយៗនោះទៅកាន់ប្រទេសផ្សេងៗដើម្បីប្រព្រឹត្តបទល្មើសជាបន្តបន្ទាប់ប៉ុន្តែសូមបញ្ជាក់ជូនដែរថាកម្ពុជាយើងមិនមែនជាទីទួលសុវត្ថិភាពមួយសម្រាប់ផ្ដល់ឱកាសឲ្យឧក្រិដ្ឋជននៅបន្តប្រព្រឹត្តបទល្មើសនោះទេយើងមានឆន្ទៈមោះមុតនៅក្នុងការប្រយុទ្ធប្រឆាំងបទល្មើសអនឡាញនេះឯងពីព្រោះវាគឺជាបទល្មើសអន្តរជាតិមួយហើយដែលប្រទេសនីមួយៗរួមគ្នាទាំងអស់ត្រូវតែប្រយុទ្ធប្រឆាំងបាទមិនអាចនៅផ្ដាច់ដោយឡែកពីប្រទេសមួយទៅប្រទេសមួយទេគឺយើងត្រូវរួមគ្នាធ្វើកិច្ចការងារនេះជាពិសេសគឺអប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋនៃសមាជិករដ្ឋខ្លួនឲ្យយល់អំពីឧបាយកលនិងបទល្មើសអនឡាញនេះបាទ